ជាលយមែនទេបើភូមិខាងនេះផ្លែពីឆ្នាំមកបងប្អូនមកលេងរាប់សែនឯលោកបងប្អូនជួបពីសែនគួរឲ្យស្រឡាញ់ណាស់ខ្លាំងចាំមកណាមកតាមលក្ខណ៍យកគេនៅពេលមានរៃជាមួយកំណត់សម្បូរស្នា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 បងប្អូនសម្បូរស្នាគួរឲ្យណាមានពេលyeah.
រីហើយ